សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកនិយាយរឿង Mobile Legends តិចរឿងកៅអីខ្មែរយើងទៅលេង tournament M8 នេះឆ្នាំហ្នឹងនេះឥឡូវគឺយើងអត់មានបាន direct slot ទេដូចរាល់ឆ្នាំគឺយើងមាន direct slot ដោយអា tour M World ហ្នឹងគេមាន direct slot ហើយនិង wild card ឥឡូវហ្នឹងគឺគេដូរទាំងអស់អ្នកដែលមាន direct slot គឺមានតែ team នៅ franchise league ទេដែលមានដូចជាឥណ្ឌូម៉ាឡេហើយនិងហ្វីលីពីនម្នាក់2 2 slot ហើយក្នុង region ផ្សេងផ្សេងគឺគាត់មាន slot direct ទាំងអស់គឺត្រូវជំរុះតាមតំបន់ដូចយើងតំបន់អាស៊ីអាគ្នេយ៍គេមាន SEA Championship Tour ហើយនៅអឺរ៉ុបគេមាន AA ផ្សេងចឹងទៅខ្ញុំអត់ខ្វល់អឺរ៉ុបទេតែខ្ញុំនិយាយរឿងអាស៊ីអាគ្នេយ៍នេះមូលហេតុអីបានមុនធនហ្នឹងក្រុមហ៊ុនរបស់ Mobile Legends ហ្នឹងដាក់ក្រុម MDL ទាំងហ្វីលីពីនទាំងឥណ្ឌូហើយនិងក្រុម MAL របស់ម៉ាឡេដែលវាដូចត MDL របស់នៅហ្វីលីពីនហើយនិងនៅឥណ្ឌូដែរទេមូលហេតុអីបានដាក់ចូលជំរុះនៅក្នុងអាស៊ី Championship Tour ហ្នឹងដែរដែលមានកៅអីទាំងអស់4 slot ទៅលេង M8 ហ្នឹងមាន2 direct ហើយ2ទៀតគឺធ្លាក់ទៅលេង wild card មូលហេតុអីបានត្រូវដាក់អញ្ចឹងខ្ញុំអត់យល់ថាមូលហេតុអីបានត្រូវអញ្ចឹងព្រោះគាត់អា MDL ហ្នឹងបង្កើតមកដើម្បីផ្លាស់ប្ដូរកីឡាករទៅលេង MPL បើល្អគេយកទៅលេង MPL បើកីឡាករអត់ល្អគេតម្លាក់មកលេង MDL វាមានមូលហេតុអីដែលយើងត្រូវយក league យុវជនហើយទៅមានសិទ្ធិប្រកួតស្មើនឹង Pro League ដូចនៅខ្មែរយើងសិទ្ធិតែ Pro League សូម្បីតែទោះបីតែ MSL វាមិនមែនឈ្មោះថា Pro League តែវារបៀបដូចតែ Pro League ដែរទេហើយមូលហេតុអីបានត្រូវមកមានកៅអីស្មើគ្នាខ្ញុំអត់យល់កន្លែងហ្នឹងហើយគេនិយាយច្រើនមែនតើ caster ខ្មែរយើង caster ស្រុកគេអាហ្នឹងវាដូចយើងបាល់ទាត់ចឹងបាល់ទាត់យុវជនណាតែយើងយកឲ្យឧទាហរណ៍យើងបាល់ទាត់យុវជនប្រកួត World Cup តែយើងយកអាយុវជន World Cup ហ្នឹងឧទាហរណ៍ FIFA 18យកកីឡាករយុវជនហ្នឹងទៅលេងមួយអា FIFA World Cup ជម្រើសជាតិឈុតធំនេះវាអត់ត្រូវវាអត់សមហេតុផលវាអត់មាន reason ណាដែលយើងអាចលើកមកតាក់លហេកណាស្អីតែក៏ដោយគឺគាត់អាចយកមកលោកឡំគ្នាអញ្ចឹងឯងអញ្ចឹងវាអំបល់អស់ហើយនៅពេលដែលអញ្ចឹងអ្នកសិទ្ធនៅ MPL គេមានសិទ្ធផ្ទេរកីឡាករដល់ MDL ដែរឧទាហរណ៍បើអ្នកនៅម៉ាឡេឬក៏នៅហ្វីលីពីននៅឥណ្ឌូហ្នឹងបើគេមានអារម្មណ៍ថាអឺអញមើលទៅវាយឈ្នះអឺបាន slot ទេដូចនៅម៉ាឡេអីវាយឈ្នះ SRG ទេភាគរយតិចបាន slot គេតម្លាក់កីឡាករគេទៅ ML របស់ម៉ាឡេទៅមិនមានឱកាសវាយមកយក slot បាត់ហ៎អត់ដឹងថា Mobile Legends នេះគិតអីវាអត់ត្រូវហើយមកស្មើមួយ slot ស្មើមួយ MSL អី MSL គេទៅលើកពាន MSC ថ្មីថ្មីនេះហើយគេខឹងប៉ុណ្ណាទៅគេដល់ថ្នាក់លើកពាន MSC ហើយសូម្បី slot direct អត់មានហើយមកត្រូវប្រកួតមួយក្រុម Academy ទៀត like what ទោះបីនឹងក្រុម Academy នឹងគ្មានមកផែជាមួយយើងក៏ដោយតែសំខាន់វាអត់មានអីត្រូវមកមាន slot direct ជាមួយទេវាអត់មានសូម្បីតែវៀតណាមអីហ្នឹងក៏ដោយក៏អត់មានអីត្រូវមកមាន slot ជន់មួយយើងដែរឃើញអត់គេសុខចិត្តដាក់នៅ VMC ដែលជាអាជំរុះ qualify មួយទៀតដែលមានឡាវមានទីម៉មានប្រុយណេមានអីក្នុងទាំងអស់ហ្នឹងគឺគេបូករួមចូលមកអា SEA Championship Tour ហ្នឹងឥឡូវបើថា clean ចង់ឲ្យអាក្រុមយុវជនហ្នឹងមកខ្លាំងចូលទៅ qualify មួយឡាវមួយអីហ្នឹងទៅ qualify ឲ្យយកមកតែមួយក្រុមក៏បានដែរតែមួយក្រុមបានដែរទៅឬក៏ពីរក្រុមថាឲ្យពីរក្រុមមកហ្នឹងតែក៏នៅវាអត់សមហេតុផលវាអត់មានអីត្រូវមូលហេតុអីត្រូវយុវជនអញ្ចឹងមកមានសិទ្ធកៅអីស្មើ Pro League វាអត់ត្រូវចាំមើលមានអី update អត់ព្រោះគេរិះគន់ច្រើនមែនទេសង្ឃឹមថានឹងមានការ update ដកពួកអា Academy ចេញទៅអាក្រុមផ្សេងផ្សេងអា MSL សៀមអីវាក៏មានដែរធ្វើម៉េចតាមហ្នឹងប៉ុណ្ណឹងអត់យល់ទេអើយ Mobile Legends នេះ។